Rumpa.
ើបណាស់លឺសូរសំឡេងហូររបស់បងប្អូនពិតជារំភើបអូខេអញ្ចឹងថ្ងៃនេះយើងពិតជាមានអារម្មណ៍ថារំភើបហើយរីករាយជាពិសេសគឺមានខ្យល់អាកាសត្រសៀកត្រសៀកហើយយើងបានជួបជុំគ្នាបែបនេះសប្បាយចិត្តទេចា៎ដល់ពេលខ្យល់អញ្ចឹងទៅដូចមិនមែននៅកោះពេជ្រទេដូចយើងនៅកំពុងតែនៅមាត់សមុទ្រចាមានអារម្មណ៍ថាត្រសៀកត្រសៀកខ្យល់មកល្វើយល្វើយអរគុណណាស់អូខេឥឡូវនេះសប្បាយចិត្តបែបនេះហើយចង់រាំមួយបទទៀតបានអត់សុំមួយបទទៀតបានចា Thank you.
ូតូអត់មិនខ្មែងឃើញនាំគ្នាស្រែកហោទីចាប់កង់កែតទីចាប់កង់កែកែកែយើងរត់តាមចង្វាក់កង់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 កែ Let's goទៅជាមងសាយវិញអាមិចស្អាតអត់បងប្អូនអូខ្ញុំកាត់កែកាត់ខ្មាស់ណាបងប្អូនអើយដល់ពីផ្ទះមកខ្មាស់គេណាពួកអីខ្លាចគេច្រឡំហៅទៅលោកចាតែអត់អីទេបងប្អូនណាមួយថ្ងៃទេណូអរគុណចាអរគុណសម្រាប់ការស្រឡាញ់និងការលើកទឹកចិត្តអញ្ចឹងខ្ញុំនឹងបង្កឲ្យមានកៅអៅបែបនេះបន្តបន្តទៀតចាអរគុណនៅក្តីស្រឡាញ់ចាតាំងកពុតថ្ងៃនេះអត់ត្រូវតែងខ្លួនបែបនឹងខ្លាំងពេកទេប៉ុន្តែហេតុតែថាចង់ដូចថាលើកកម្លាំងចិត្តកីឡារបស់យើងដែលគាត់លេងបាល់ទះហ្នឹងអញ្ចឹងយើងមិនបាច់ចាំកាន់អាអេកវីទេគឺយើងស្លៀកអញ្ចឹងតែហ្មងបានអត់អត់មានការអីហោចាឥឡូវមើលទៅមើលអូនបន្តិចមើលរៀងម៉ាប់បន្តិចទេម៉ាប់ទៅអូនហើយចុះសបល់សសកតលផ្នែកតាមែនអើយកម៉ាប់ម៉ាប់ម៉ាប់ហេហេហេអីផ្នែកតាំងសាច់សល្អត្រូវអូនម៉ាប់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 អីសបល់សសកតលផ្នែកតាលោកទេប្រមាត់ម៉ាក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 ់អើយសុំម៉ាប់មួយមើលអើយសុំរាល់ទាំងអស់គ្នាណាអូឡេតស្គូម៉ាប់ម៉ាក់ម៉ាក់កម៉ាប់ម៉ាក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 ់កម៉ាប់ម៉ាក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 ់កម៉ាប់ម៉ាក់ម៉ាក់កម៉ាប់ឡាវឃ្យូMama
จะนั้นมังมังโลกโอ้ยสมวยเทียนมาเอาเกินต่อมาจะเอาเกินนะไปตักนาเต้มาพยมเมื่อเมียตั้งเกบองโอนก่อนแต่เคยแบบปนแน่นดังจีบใบประมาณกะโลได้บานกรวนจ้าแล้วยังจำออดมาจังจำบ้านออดมีหน้าอัดเห็นจำไม่แม่เน่บัสอาดมังมังสลายออดมาสลายสมวยมั้งว้าวขอบคุณครับจ้าจ้ามาบ้าเอ้ยมาบ้ากูไอ้สลายดาลัยบรัวมาบ้าบรัวเป็นชนะเป็นชนะโอ้โหไปเตียงกันเตียงสุดยอดสุดยอดครับครับนักเรียว่าโอ้ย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 จริงๆๆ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 ๆ
ยมไม่อย่างไรพลักไปเนี่ยเสร็จเพื่อหวังบอลไม่จะโกยได้ขอคอยแพนด้าจ้มาจ้ามันน้ำมันพร้อมผสมเฮียงซอนแล้วนะยมจ้องคลายแต่กินตัวอองแพนด้านะครับบอลไปเนี่ยมันชอบมากเลยแต่แค่มันผสมเฮียงมองมาអត់ទេកុំបសោកុំបសោអីសោះអ្នកមានកឡូរៀងច្រើនណាបាទកុំបសោដាច់ខាតយើងហាត់តប្រានបានហើយធ្វើមិនអត់កម៉ាប់ចឹងបានគួរឲ្យស្រឡាញ់ណាគួរឲ្យស្រឡាញ់មែនដល់ឃើញឥឡូវកម៉ាប់លើមានមោទនភាពវិញឥឡូវនេះមែនទេចឹងឡើងសក់ទៅមុនណាមិនសក់ចាកាលមុនម៉ាប់តប្រឥឡូវម៉ាប់ទាំងស្រីទៀតចាអរគុណតែនិយាយធ្វើអីចុះបើម៉ាប់មួយខាងក៏មិនកើតម៉ាប់ម៉ាប់ទាំងពីរទៅឥឡូវម៉ាប់ទាំងពីរហ្មងបាទយើងបញ្ចូលឲ្យខ្លាយទៅជាម៉ាប់ដូចគ្នាហ្នឹងអត់ទេសំខាន់ហ្នឹងទេបាទអានេះគឺបាត់រូបច្រើនណាប៉ោងប៉ោងនេះស្អាតណាចង់ហោះទាំងអ្នកកាន់ទៅមានមានហូបផងមានឈ្មោះផងណោះបាទរាជនីនៃក្តីសង្ឃឹមនៃក្តីស្រឡាញ់ភាពជឿជាក់ I love you អោសគុណកញ្ញាអូច្រើនណាស់បាទ The Queen អេ The Queen ចាអូយមានច្រើនណាស់បាទតារាក្នុងឌួងចិត្តអីគេបាទ The Queen of Music I love you អូបាទតែដល់ប្រំឡើងចិត្តមួយទៀតចាក្រុមពេនស្រឡាញ់ខ្លាំងមែនដែរបាទកញ្ញាអោសគុណកញ្ញាបាទឥឡូវនេះកំពុងមកសញ្ញេជូនឯងតិចតិចខ្ញុំនឹងឲ្យសញ្ញេនៅលើខ្នងរបស់ខ្ញុំមួយដែរខ្ញុំជាแฟนក៏ដូចគ្នាសញ្ញេថាម៉េចបាទសញ្ញេថាម៉េច I love Panda យេបាទអរគុណឯណាឃើញបងប្អូននៅសុបាយយើងមានន័យថាបងប្អូននៅតាមផ្ទះនៅក៏ទប់ខ្លួនបានដែរអញ្ចឹងនៅសប្តាហ៍ក្រោយៗទៀតបងប្អូនយើងអាចរៀបចំខ្លួនឲ្យទៅយើងនៅទៅដល់ទីខេត្តរបស់បងបងប្អូនយើងហើយបាទអាចរៀបចំខ្លួនដើម្បីទទួលយើងនៅប័ណ្ណវិសោថ្មីថ្មីបាទការទេសនានៅបាល់ផ្ទះក៏ដូចជាទទួលយកនៅរសជាតិដ៏ពិសេសរបស់ស្រាប៊ីអានជឺរ៉េតលើចាអរគុណកញ្ញាអរគុណកញ្ញាមានន័យចង់គេទៅកាន់បងប្អូនទៀតសូមជួយបាទអញ្ចឹងចង់បញ្ជាក់ប្រាប់បងប្អូននៅតាមបណ្ដាខេត្តផ្សេងផ្សេងចាឥឡូវឃើញរាជធានីភ្នំពេញកំពុងតែសុបាយចិត្តអញ្ចឹងតិចទៀតយើងទៅដល់ហើយចាតើបានជួបជាមួយបងប្អូនបន្តបន្ទាប់នៅខេត្តផ្សេងផ្សេងទៀតចាហើយអរគុណខ្លាំងណាស់សម្រាប់ការចូលរួមរបស់ពុកម៉ែបងប្អូនអ៊ំពូមីងមិត្តយុវវ័យទាំងអស់គ្នានៅក្នុងថ្ងៃនេះផ្ទាល់ជាមួយនឹងការគាំទ្រចាអានឈើរបស់យើងពពោះថាតាំងពីថ្ងៃមកម៉េះពាក់ព័ន្ធនឹងការប្រកួតជាមួយនឹងបាល់ទះចាពពោះថាខ្ញុំឃើញកីឡាក៏កីឡាការីនេះចាំចង់និយាយស្រីស្រីស្អាតស្អាតបងបាទអូរៀងអស់រៀងនេះអត់តនិយាយពីគាត់ណាឃើញឃើញគាត់វាយអូដល់ឃើញគាត់វាយបាល់ដូចជាចង់ដោអាជីពដែរអូចង់ដោអាជីពទៅវាយបាល់វិញចាំមានហៅគាត់មកជួយវិញស្លៀកពាក់ដូចគាត់ដែរអត់ទេដល់ពេលឃើញគាត់វាយចឹងឃើញខំតែងខ្លួនទៅមិនបានទៅឈៀជាមួយគាត់ចាអរគុណខ្លាំងណាស់ចឹងកីឡាគឺថានាំមកនៅសុខភាពល្អអញ្ចឹងបងប្អូនយើងទាំងអស់គ្នាគាត់អាចចូលរួមមើលផងអាចឆ្លៀតឱកាសក្នុងការលេងខ្លួនឯងដែរទៅចាដើម្បីជួយឲ្យសុខភាពរបស់យើងនឹងកាន់តែល្អនិងរឹងមាំហើយអរគុណសម្រាប់ការគ្រប់គ្រងចំពោះយើងខ្ញុំទាំងអស់គ្នានៅក្នុងពេលនេះផ្ទាល់ហើយអរគុណដល់អ្នកគ្រប់គ្រងទាំងអស់ដែលបានស្រឡាញ់និងចូលចិត្តអរគុណខ្លាំងបំផុតក្តីស្រឡាញ់ទាំងអស់នេះគឺធំធេងខ្លាំងណាស់មិនអាចកាត់ថ្លៃបាននោះទេចាអញ្ចឹងមានតែជូនពរដល់បងប្អូនទាំងអស់គ្នាឲ្យជួបប្រទះតែក្តីសុខក្តីចម្រើនហើយរកទទួលទានមានបានគ្រប់ក្រុមគ្រួសារធ្វើដំណើរទីចិត្តទីឆ្ងាយប្រកបដោយសុខនិងមានសុវត្ថិភាពទាំងអស់គ្នាហើយសូមឲ្យបងប្អូនទាំងអស់គ្នាថែសុខភាពទាំងអស់គ្នាណាចាឥឡូវផ្ដល់កាដូជូនបងប្អូនសិនបងចាកាដូមកខ្ញុំជួយកាន់ខ្ញុំជួយកាន់បងប្អូនជួយកាន់បងប្អូនជូនកាដូបងប្អូនចាមានអាយឺតអាយឺតដ៏ស្រស់ស្អាតផ្ដល់ជូនដល់ស្រាប់តែស្អាតមែនតើបងមុខនេះចាំលោកអូបងនៅខាងមុខនោះមិនចាំសួរច្រើនទេចង់បានបងបោះទៅឈុចឈុចយកលេងអរគុណអ្នកខាងនេះអូ sorry បាទចង់បាននេះទៀតផ្លាត់ទៀតហើយចាំ
ចាំចាំបានគេផ្លាត់ទៀតចាំខ្ញុំទៅសុំចាំខ្ញុំទៅសុំបងប្អូនខ្ញុំនៅក្រោយចាចាំចែកគ្នាចាអរគុណខ្លាំងមែនតើអរគុណចាកញ្ញាអរគុណអរគុណចាជួបគ្នាឱកាសក្រោយបន្តទៀតចាអរគុណបាទអរគុណចាដែលប្រាប់ឡើងជាមួយនេះអរគុណសម្រាប់ការចូលរួមដ៏ច្រើន